ឥឡូវមិញហ្នឹងបានឡានពីសម្ដេចយាយមួយហើយមួយគ្រឿងហើយបាទឥឡូវនេះបានកត់ពីសម្ដេចតាទៀតបាទព្រះអង្គអអត់អព្រះអង្គរំភើបអត់រំភើបឆានអើយចាំតាសម្ដេចឆានងានទីញ៉ាប់ទៅយ៉ាងណាបាទបងប្អូនអរគ្នានេះគឺជាកត់ដែលសម្ដេចតេជោហ៊ុនសែននិងសម្ដេចអតិព្រឹទ្ធបណ្ឌិតវណ្ណរិយហ៊ុនសែនបានសង់ប្រគិនព្រះអង្គសីហាដែលកត់នេះគឺធំហើយមួមខ្លាំងអាចនឹងមានភាពយូរអង្វែងហើយសម្រាប់ប្រើប្រាស់សេចក្តីត្រូវការនឹងជាប្រយោជន៍នៅក្នុងសហគមន៍នេះតែម្ដងគឺមានដល់ទៅ5ភូមិហើយមានប្រជាជនសរុបជាងសរុបប្រមាណ 15,325 នាក់ហើយក៏មានមកពីឃុំផ្សេងខ្លះទៀតអាចឈានដល់20,000នាក់ភូមិឃុំសហគមន៍នេះបើសិនជាមានលោកកូនណាឬក៏មានលោកបួសជាបន្តបន្តទៀតគឺអាចស្នាក់នៅបានយ៉ាងទលាយយ៉ាងទលាយយ៉ាងសិក្សារៀនសូត្រដោយល្អកណាហើយកណាសូមឲ្យព្រះអង្គមានសង្ឃាអំពីដំណើរការសាងសង់និងការសាងសង់បានអីខ្លះបន្តិចព្រះអង្គចាស់ចម្រើនពរញាតិញោមទាំងអស់គ្នាថាសម្រាប់កត់របស់សម្ដេចលោកហ៊ុនសែននិងសម្ដេចយាយកតិបណ្ឌិតព្រឹទ្ធបណ្ឌិតមរណីហ៊ុនសែនគឺសប្ដាហ៍នេះគឺជាកំពុងតែចាប់ជ្រីទ្វានិងជ្រីបង្អួចហើយអ្វីដែលកត់ទទួលបានធ្វើរដ្ឋថ្ងៃនេះគឺយើងបានដូចជាដំបូលក៏រួចរាល់ហើយហើយបៀកឆ្នាំខាងក្នុងក៏រួចរាល់ដាក់ទ្វារួចរាល់ហើយនឹងដាក់ logo ក៏រួចរាល់ហើយដែរហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតនោះគឺយើងនឹងបោកសាច់ខាងក្នុងនិងវាយការ៉ូណាបាទខាងក្រៅបំពណ៌ហើយបៀកឆ្នាំទៅបៀកឆ្នាំពណ៌បន្ថែមទៀតបាទសូមបញ្ជាក់ផងដែរថាកត់នេះគឺកសាងនៅដើមខែ2អញ្ចឹងបាន7ខែ7ខែណាគឺចិត្តរួចរាល់ទៅហើយហើយលឿនដែរទេដោយសារជាងច្រើនហើយការដំណើរការនៃការសាងសង់រលូនដែរឥឡូវនេះតើព្រះអង្គលោកកូនសិហាមានអ្វីដែលមានសន្តិការចេញពីចិត្តរបស់ព្រះអង្គទីមើលថាឥឡូវមិញហ្នឹងបានឡានពីសម្ដេចយាយមួយហើយមួយគ្រឿងហើយបាទឥឡូវនេះបានកត់ពីសម្ដេចតាទៀតបាទព្រមទាំងបានដីវត្តធំទៀតព្រះអង្គមានសន្តិការបន្តិចមកចេញពីអារម្មណ៍របស់ព្រះអង្គព្រះអង្គបានកត់ហ្នឹងព្រះអង្គអអត់អព្រះអង្គរំភើបអត់រំភើបលំភើបមិនចេះគុនលំភើបមិនចេះគុនលំភើបមិនគុនលំភើបមានកន្លែងសាំងហ្នឹងគុនណាបងពីដើមមកលោកកូនសាំងនៅណាដើមមកមកដល់កត់ធំមកហើយសាំងហ្នឹងមានបន្ទប់មានអីដែរមានសាំងជាមួយអ្នកណាសាំងជាមួយមនុស្សហើយនារីហើយណាតូចទេរៀងធំធំដែរធំដែរហើយដល់ពេលបានកត់នេះកត់នឹងធំណាព្រះអង្គសង់មិនអស់ធំព្រះអង្គសង់មិនអស់ដល់បន្ទប់10អង្គមកបន្ទប់10អង្គហើយឡើយនេះតើព្រះអង្គមានអីថ្លៃអំណរគុណទៅសម្ដេចទាំងពេលចាំមកក៏សូមថ្លៃអំណរគុណដាច់យាយនឹងសម្ដេចតាដែលបានប្រគេនឡាននឹងប្រគេនគុតចាំមកក៏សូមជូនពរញោមនេះដែលសុខដែលចម្រើនមានត្រាប់ប្រានមានញាតិច្រើនមានសេចក្តីសុខារតទូទាំងមេបានសមណមោតនីសាទរអសុខភាពល្អបច្ចុនយឺនយូរបច្ចុនយឺនយូរណាសាសមណមោតនីឆានអើយឆានតាសមីឆានឆានអើយសមីឆានឆានតាអរងាអរងាយ៉ាងយ៉ាងអើយអូវេអូវេ
តេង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 សុកអើយសុកខាតែសុកសុកអើយតែសុកសុកខាអើហឹងអរងអើយអរងអើយយ៉ាងយ៉ាងអើយអូវេអូវេអូវេមាសាតេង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 តុកអើយសុកខាតែតុកអើយតែតុកខាអើហឹងអរងអើយយ៉ាងយ៉ាងអើយអូវេអូវេអូវេមាសាតេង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 ចិត្តអើយចិត្តខាសំចិត្តចិត្តអើយសំចិត្តចិត្តខាហឹងអរងអើយហឹងអរងអើយយ៉ាងយ៉ាងអើយអូវេអូវេអូវេមាសាតេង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 ចាំឲ្យកូនណាអូដាសមកបត់ទៀតពីបត់ណាបត់មួយទៀតហើយឆាន់ថាលេងងាក់ងានទីញាប់ទៅយ៉ាងណាហើយឆាន់ថាលេងងាក់ងានទីញាប់ទៅយ៉ាងណាអាកូម៉ាវេអាកូម៉ាវេរតិយេរតិយាអរតិញទិញបាតៃយ៉ាងអរៃយ៉ាងរឆន្ទាអរៃយ៉ាងរមែងសាទិញបាតនាតនងទិញបាតនាងឲ្យសាប៊ីតៃតៃទិញឲ្យសាប៊ីតៃតៃទិញត្រាតាទីទីតតេងតុងខាអាអាកោសលាអាកាធម្មាមិតុងអឺមិតុងមឿនណៃអាចារាឆាភយមិតុងមឿនណៃអតារាតាទីហានិងហានងអូចារៃចានីនីនីអរកន្ត្រេងតតរតទិញក្រំក្រំអរកន្ត្រេងតតរតទិញក្រំក្រំម៉ងអើយម៉ងសាហាប់បាតៃយ៉ាងអសវិរិយហាប់តៃយ៉ាងណកអើយយ៉ាងតតរកអកអើយយ៉ាងសមាយន្តាំងប៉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 សាំងឡាញីហ៊ីចាំឲ្យគុនអូយសាធុសាធុ